ចម្រើនពរញាតិញោមពុទ្ធបរិស័ទពីវត្តស្វាយទូងស្រុកព្រៃឈរខេត្តកំពង់ចាមកាលពេលនេះអាត្មាមានពិធីក្រុងពលីមួយបែបទៀតដើម្បីចែករំលែកជូនញាតិញោមពុទ្ធបរិស័ទដែលចង់ចេះចង់ដឹងបន្ថែមណាហើយអាត្មាដាក់ថាបែបទី4ហើយតែចង់មកដល់បែបទី4ណាហ្នឹងហើយចឹងដើម្បីកុំឲ្យពេលវេលាយូរសូមញាតិញោមមើលទាំងអស់គ្នាអូកាសៈខ្ញុំព្រះករុណាសូមរតនីគុណកែវទាំង3ប្រស្រីរតនត្រៃជាអម្ចាស់សូមអរតនីប្រពុតជាម្ចាស់ដែលត្រាស់កន្លងរំលងទៅទួច្រើនដូចជាមហាសមុទ្រសាច់និងប្រពុតជាម្ចាស់ដែលត្រាស់ក្នុងព្រះតកັບនេះសូមគោរពអរតនីប្រធរជាម្ចាស់ទាំង84,000ព្រះធម្មខន្ធនិងអង្គអរហន្តខីណាស្រាប់គ្រប់ព្រះអង្គហ៊ុនតោទេវសង្ឃាយោបពតិវតាកាន់ភពកំភាន់និយៈទោះជាភូមិតិវតារុក្ខតិវតាអាកាសតិវតាសមុទ្រតិវតាទោះទាំងទេពធរណីទាំងគិរីទីប្រប្រៃទ្វីបកោះជ្រោះចលស័យសមុទ្រស្ទឹងណតិទីវតាស្ថិតនៅសពស្ថានសួវិមានអាកាសនាងហ៊ីងប្រធរណីនិងទីវតាក្នុងអន្តបាតបុរីស្រីកម្ពុជាស្ដេចចាស់តឡោកបាគឺព្រះបាទធរតរដ្ឋវិរុលហកាវិរូបខៈនិងកូវីរៈដែលជាស្ដេចនៃទីវតានិងពលសេនាបតីមហាមាត្រនៃចាស់តឡោកបាទាំងអស់ព្រះអន្តីវីនមនរន្តេតស្ថិតនៅនីត្រៃត្រឹងព្រមទាំងទេវតាទាំងអស់ក្នុងកាមាវៃចរៈសួពួកព្រមស្ថិតនៅសោលស្ថានមានស្ដេចសហម្បតីព្រមជាដើមសូមហោះឈានចុះចាស់វិមានមកគង់ក្នុងទីនេះត្បិតក្នុងថ្ងៃនេះជាថ្ងៃលោកចុចចុចលោកស្រីចុចចុចបានរៀបចំគ្រឿងសក្ការៈផ្លែឈើផលាផលប្រដាប់ប្រដាសម្ពុតផ្នត់ប្រេងមកសៅក្រាស់កញ្ចក់ពូតសំដែកលងោព្រមទាំងផុសភាវណ្ណាការក្រយាបូជាសូមអញ្ជើញមកយកក្រយាបូជានេះហងហ៊ុនតោទេវសង្ឃាយោអ៊ីម៉ានិសាការានិជ្ជផលាផលានិជ្ជខាតនិយភោចនិយាទីនិពលិយោបដេកានហន្តោស្វាហាយៈទីវតាដ៏ចម្រើនទាំងឡាយសូមទទួលយកក្រយាបូជាសារពើទានធូបជ្វាលាបុផាកន្ធមាលាដែលជាគ្រឿងសក្ការៈទាំងឡាយនេះផងផ្លែឈើតូចធំនេះផងខាតនិយភោជនិយាហាទាំងឡាយនេះផងដែលយើងខ្ញុំរៀបចំបូជាថ្វាយទៅអ្នកក្នុងគ្រានេះហងសទ្ធិកច្ចំសទ្ធិកម្មំសទ្ធិការិយៈតថាគតោសទ្ធិតេជោជាយោនិច្ចំសទ្ធិលាភោនិរន្តរំសัพพកម្មំប្រសិទ្ធិមេដោយដៃជាដែលយើងខ្ញុំបានបូជាពលីនេះសូមឲ្យមានជោគជ័យយាបំបត្តិនីក្តីអន្តរាយយើងខ្ញុំសូមសុខសិរីជ័យវុធីទីសបាយក្នុងអង្គវងរូបកាយចម្រើនយូរអាយុផងដោយគុណបុណ្យដែកជះយើងប្រកាសនេះឯងហងដែកជះសិលទានផងចម្រើនរុងរឿងកុសលត្បិតយើងខ្ញុំមានមេត្រីចិត្តបេតីប្រតិពលឃើញអានិសង្ឃផលបរិយត្តិធម៌ដល់បុណ្យទានសូមឲ្យសុខសួស្តីជ័យខ្សែផ្សានសូមលោកចុចចុចលោកស្រីចុចចុចបាននៅបញ្ញាសម្បត្តិមានសម្បត្តិជាបុណ្យសូមស្ដេចចាស់តឡោកបាលមានប្របាទព្រាត់តរដ្ឋាកាន់ទឹះបោប្របាទវិរុលហកកាន់ទឹះទៀកសិនប្របាទវិរូបកៈកាន់ទឹះបច្ចំប្របាទវេរៈអសន្តោដូចច្រឡំហ៎កវេរៈនៅឡើយនេះប្របាទកវេរៈណាព្រះបាទកូវេរៈកាន់ទូដោមហារាជទាំង4និងទេវតាទាំងឡាយសូមឲ្យពោជ័យសិរីមហាប្រសើរសុខសាន្តសប្បាយរុងរឿងទៅហងចាំងចាប់ហើយ